ដំណើរការរបស់វាខ្ញុំគ្រាន់តែភ្ញូចប៊ូតុង start នេះបន្តិចបាទអញ្ចឹងអំពូលពណ៌ខៀវនេះភ្លឺបាត់ហើយខ្ញុំគ្រាន់តែចុចប៊ូតុង start ពុបបាទអញ្ចឹងពូលពណ៌ខៀវនេះពណ៌បៃតងនេះភ្លឺវិញអញ្ចឹងចុចពុបមកបាទភ្លឺបាទឆ្លាស់វេនគ្នាបាទនេះគឺឆ្លាស់វេនគ្នាបាទឆ្លាស់វេនគ្នាបាទបាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូបង្ហាញអ្នកទាំងអស់គ្នាពីរបៀបនៃការប្រើប្រាស់ Impulse Relay បាទអញ្ចឹង Impulse Relay នេះអ្នកទាំងអស់គ្នាប្រហែលជាមួយចំនួនធំប្រហែលជាអត់ទាន់ស្គាល់ទេគេហៅ Impulse Relay ហើយអ្នកខ្លះទៀតគេហៅ Sequence Relay បាទហើយ Impulse Relay និង Sequence Relay គឺគេហៅតែមួយទេអញ្ចឹងតាមការហៅអ្នកខ្លះហៅ Sequence Relay អ្នកខ្លះហៅ Impulse Relay ហើយអឺបងប្អូនមួយចំនួនក៏ភាគច្រើនក៏ដែរស្គាល់ដែរថាស្អីគេ Impulse Relay បាទស្អីគេតែ Sequence Relay បាទនេះរូបរាងរបស់វាគឺបែបនេះរូបរាងរបស់វាគឺបែបនេះហើយតួនាទីនិងមុខងាររបស់វាតួនាទីរបស់វាគឺខុសពី relay បាទអញ្ចឹង Impulse Relay មានមុខងារដូចនឹង relay ដែរតែវាទទួលសៀកខ្វីខ្លីបាទហើយជើងរបស់វាធ្វើការផ្លាស់ប្ដូរក្នុងរយៈពេលដែលបូប៊ីនរបស់វាទទួលបានសៀកខ្វីខ្លីពីចរន្តអគ្គិសនីបាទអញ្ចឹងហើយក៏ជើងរបស់វាក៏អត់អាចបានផ្លាស់ប្ដូរមកវិញដែរក្នុងរយៈពេលដែលវាចាប់ផ្ដើមទទួលសៀកខ្វីខ្លីអញ្ចឹងបើយើងនិយាយឲ្យខ្លីទៅ Impulse Relay នេះជើងជំនួយរបស់វាពេលដែលវាចាប់ផ្ដើមទទួលនៅសៀកខ្វីខ្លីអញ្ចឹងជើងរបស់វាធ្វើការផ្លាស់ប្ដូរពី NO មក NC បាទអញ្ចឹងពី NO មក NC ក្នុងរយៈពេលហ្នឹងគឺវាអត់ទាន់ផ្លាស់ប្ដូរទៅវិញទេពេលដែលចរន្តអគ្គិសនីអត់ទាន់ចូលមកក្នុងបូប៊ីនវាម្ដងទៀតបាទអញ្ចឹងចរន្តដែលចូលទៅក្នុងបូប៊ីនរបស់ Impulse Relay នេះគឺលុះណាតែចូល2ដងទៅក្នុងបូប៊ីនរបស់វាគឺជើងរបស់វាបានវិលមកសភាពដើមវិញបាទអញ្ចឹងចង់ដឹងថារបៀបភ្ជាប់បាទហើយនឹងដំណើរការរបស់វាបែបណាសូមតាមដានជាមួយខ្ញុំបាទទាំងអស់គ្នាអញ្ចឹងខ្ញុំធ្វើការភ្ជាប់ឲ្យអ្នកទាំងអស់គ្នាមើលអញ្ចឹងនៅក្នុងនេះខ្ញុំឧទាហរណ៍អំពូល2ចុះអំពូលពណ៌ខៀវមួយអំពូលអំពូលពណ៌ខៀវមួយអំពូលពណ៌បៃតងមួយហើយបន្ទាប់មកខ្ញុំមានប៊ូតុង start នេះមួយនេះប៊ូតុង start នេះសម្រាប់ចុចភ្ញួយភ្លើងឲ្យបុកឲ្យបូប៊ីននេះមានភ្លើងចូលក្នុងរយៈពេលខ្លីអញ្ចឹងរបៀបតអត់មានអីពិបាកទេអញ្ចឹងអ្នកទាំងអស់គ្នាដែលមិនទាន់ចេះតអាចមើលនៅវីដេអូខ្ញុំហើយអនុវត្តខ្លួនឯងបានអញ្ចឹងរបៀបតយើងភ្ជាប់ពី voice មកនេះនេះខ្ញុំឧទាហរណ៍ខ្ញុំភ្ជាប់ពី voice មកខ្ញុំចូលទៅបាទចូលទៅ bobine ចូលមកប៊ូតុង start បាទអញ្ចឹងយើងភ្ជាប់មកចូលមកប៊ូតុង start នេះខ្ញុំភ្ជាប់មួយមួយឲ្យអ្នកទាំងអស់គ្នាមើលហើយចេញពីប៊ូតុង start យើងនេះចេញពីប៊ូតុង start នេះយើងចូលមក bobine របស់ Impulse Relay នេះមកបាទចូលមក Impulse Relay នេះហើយបន្ទាប់មកទៀតបាទយើងធ្វើការមូលមកហើយយើងភ្ជាប់ខ្សែ nerd ឲ្យវាបាទអញ្ចឹងខ្ញុំភ្ជាប់ខ្សែ nerd ឲ្យវានេះខ្សែ nerd A2 bobine វាគឺ A1 A2 បាទនេះខ្ញុំភ្ជាប់ឲ្យវា A1 ភ្លើង A2 nerd អញ្ចឹងយើងភ្ជាប់មួយណាក៏បានដែរព្រោះវាជាចរន្តឆ្លាស់អញ្ចឹងយើងយកមួយណាចូលភ្លើងក៏បានដែរបាទសម្រាប់ខ្ញុំខ្ញុំយក A1 ចូលភ្លើងចុះបាទហើយបន្ទាប់មកទៀតដើម្បីឲ្យអំពូលសញ្ញានេះភ្លឺបានអញ្ចឹងខ្ញុំត្រូវយកជើង NC មួយបាទអញ្ចឹងខ្ញុំយកជើង NC ចូលប៊ូតុងចូលអំពូលពណ៌ខៀវនេះបាទអញ្ចឹងយកជើង NC ចូលអំពូលពណ៌ខៀវអញ្ចឹងខ្ញុំចូលលេខ2សិនចុះបាទលេខ2ឥឡូវខ្ញុំយកលេខ4មុនបាទលេខ4បាទ NO បាទលេខ4 NO លេខ2 NC បាទលេខ4ខ្ញុំយកចូលអំពូលពណ៌ខៀវបាទបាទហើយលេខ2ចូលអំពូលពណ៌ពណ៌ខៀវអូ sorry អឺលេខ4ចូលអំពូលពណ៌បៃតងបាទខ្ញុំនិយាយពូលខុសចូលអំពូលពណ៌បៃតងហើយលេខ2ចូលអំពូលពណ៌ពណ៌ខៀវបាទអញ្ចឹងធ្វើការភ្ជាប់ភ្លើងមកចូលជើងខំរបស់វានេះជើងខំរបស់វាលេខ1បាទអញ្ចឹងខ្ញុំភ្ជាប់ពី fusible មកបាទឥឡូវខ្ញុំភ្ជាប់ពី fusible មកខ្ញុំភ្ជាប់ពី fusible មកខ្ញុំមុលដោះមកបាទហើយអ្នកទាំងអស់គ្នាបើបានមើលវីដេអូនេះហើយកុំភ្លេចជួយ like ជួយ subscribe ជួយចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី channel ខ្ញុំបាទបាទអញ្ចឹងខ្ញុំភ្ជាប់បាទខ្ញុំភ្ជាប់ជើងខំចូលមកជើងខំចូលបាទហើយខ្ញុំភ្ជាប់ជើងខំចូលចាអញ្ចឹងការភ្ជាប់របស់យើងគឺរួចរាល់ហើយឥឡូវខ្ញុំលម្អិតឲ្យអ្នកទាំងអស់គ្នាម្ដងទៀតអញ្ចឹងយើងចេញពី fusible នេះមកបានចេញពី fusible មកចូលប៊ូតុង start នេះមកចេញពីប៊ូតុង start នេះមកយើងចូល bobine របស់ Impulse Relay បាទហើយខ្សែ neutre យើងប៉ុងមកបាទនេះខ្សែ neutre សម្រាប់អំពូលខ្ញុំប៉ុងរួចអស់ហើយអញ្ចឹងអ្នកទាំងអស់គ្នាអត់ពិបាកទេអ្នកទាំងអស់គ្នាដឹងអីវាប៉ុងអញ្ចឹងចេញបាទចេញពី fusible មួយទៀតបាទយើងចូលជើង COM របស់ impulse relay មកបាទហើយចេញពីជើង COM របស់ impulse relay ចូល N NC បាទ NC នេះអំពូលពណ៌ខៀវបាទបាទ NC អំពូលពណ៌ខៀវនេះ NC លេខ4អំពូលពណ៌ខៀវបាទអំពូលពណ៌ខៀវអំពូលពណ៌បៃតងយើងចូលរួចអស់ហើយបាទអញ្ចឹងខ្ញុំធ្វើការបិទ fusible ហើយនឹងបើក disjoncteur បាទខ្ញុំបិទបិទ disjoncteur បិទ fusible បាទអញ្ចឹងអ្នកទាំងអស់គ្នាចាំមើលបាទអំពូលពណ៌បៃតងនេះភ្លឺបាទអញ្ចឹងដំណើរការរបស់វាខ្ញុំគ្រាន់តែភ្ញូចប៊ូតុង start នេះបន្តិចបាទអញ្ចឹងអំពូលពណ៌ខៀវនេះភ្លឺបាត់ហើយបាទអញ្ចឹងអំពូលពណ៌ខៀវនេះភ្លឺបាទអញ្ចឹងខ្ញុំចង់ឲ្យអំពូលពណ៌បៃតងនេះភ្លឺវិញខ្ញុំគ្រាន់តែចុចប៊ូតុង start ពុបបាទអញ្ចឹងអំពូលពណ៌ខៀវនេះពណ៌បៃតងនេះភ្លឺវិញអញ្ចឹងចុចពុបបាទភ្លឺបាទឆ្លាស់វិញគ្នាបាទអានេះគឺឆ្លាស់វិញគ្នាបាទឆ្លាស់វិញគ្នាបាទអានេះជាគោលការណ៍ដំណើរការនៃ impulse relay គឺវាទទួលសៀកខ្វីខ្លីពីអគ្គិសនីហើយវាធ្វើការផ្លាស់ប្ដូរជើងពី NC មក NO ពី NO មក NC បាទអញ្ចឹងគោលការណ៍នៃការដំណើរការរបស់ impulse relay គឺបែបនេះហើយជាទូទៅភាគច្រើនគេយកវាទៅវិជាទៅលើការផ្លាស់ប្ដូរម៉ូទ័រឲ្យដើររួមវិញគ្នាធ្វើការហើយមួយទៀតអឺគេអាចយកវាទៅប្រើប្រាស់នៅកន្លែងដែលបិទបើកអំពូលច្រើនកន្លែងបាទអញ្ចឹងគេប្រើតា impulse relay នេះតាមមួយគ្រាប់អញ្ចឹងគេអាចបិទបើកអំពូលបានតាមចិត្តបាទអញ្ចឹងបានន័យថាទោះយើងបិទបើក10 20កន្លែង30កន្លែង100កន្លែងឬក៏200កន្លែងអាហ្នឹងអាស្រ័យទៅលើយើងរៀបចំយើងចង់បិទបើកបាទអញ្ចឹងយើងអាចបញ្ជាវាឲ្យបិទបើកអំពូលបានតាមចិត្តបាទអញ្ចឹងអានេះគឺជាអត្ថប្រយោជន៍នៃការប្រើប្រាស់ impulse relay យើងប្រើ impulse relay នេះមួយគ្រាប់បើសិនជាយើងយកទៅបញ្ជាអំពូលបិទបើកច្រើនកន្លែងយើងមិនបាច់ចាំយកប្រភេទកុងតាក់កាកបាទឬក៏កុងតាក់ជើង3បាទហើយគេហៅ two way two way one way ហ្នឹងយើងមិនបាច់ចាំប្រើទេយើងប្រើតែប្រភេទ impulse relay ណាមួយគ្រាប់គឺយើងយកប៊ូតុងរាប់រយប៊ូតុងយើងយកទៅបញ្ជាឲ្យ motor ឬក៏អំពូលដំណើរការបានតាមចិត្តបាទអញ្ចឹងវីដេអូខ្ញុំខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទជាចុងក្រោយសូមឲ្យអ្នកទាំងអស់គ្នាជួយ Subscribe ជួយ Like បាទចុចរូបកណ្ដឹងនៅ Channel របស់ខ្ញុំម្នាក់មួយផងបាទដើម្បីទទួលបាននូវវីដេអូថ្មីថ្មីប្លែកៗពីខ្ញុំបាទបាទខ្ញុំលម្អិតជូនអ្នកទាំងអស់គ្នាហើយបើសិនជាអ្នកទាំងអស់គ្នាអត់យល់ត្រង់ចំណុចណាសូម comment នៅក្នុងវីដេអូនេះមកបាទខ្ញុំនឹងធ្វើការបកស្រាយជូនអ្នកទាំងអស់គ្នាអរគុណច្រើនសម្រាប់ការតាមដានវីដេអូជួបគ្នានៅវីដេអូក្រោយបាទអរគុណច្រើន។